ករនៃព្រះរាជាណាចក្រកម្ពុជាមានវ័យ20ឆ្នាំកម្ពស់1.66ម៉ែត្រទម្ងន់57គីឡូក្រាមគឺមានស្រុកកំណើតនៅភូមិត្រពាំងអណ្ដូងឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលប្រវត្តិនៃការប្រកួតរបស់កីឡាករមង្គលក្រហមបានចំនួន93លើកឈ្នះ82លើកចាញ់10លើកនិងស្មើ1លើកលោកផ្ដួលគូប្រកួតឲ្យសន្លប់បងចៅការប្រកួតនៅលើសង្វៀនបានចំនួន26លើកគេបខាត់នៅក្នុងក្លឹបអរុណរះកីឡាគ្រូបង្វឹកគឺលោកអាចសំរិទ្ធសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធមានអត់ចិត្តខ្លាំងមកពីខេត្តកណ្ដាលបើគតិស្មោះមួយមកកាន់សង្វៀនផាសុខភាពមស៊ីនតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍គេមានវ័យ23ឆ្នាំកំពស់1.66ម៉ែត្រទម្ងន់57គីឡូក្រាមដូចគ្នាប្រតិការប្រកួតបានចំនួន56លើកឈ្នះ48លើកចាញ់8លើកមិនធ្លាប់ស្មើលោកប្រដូលគូប្រកួតឲ្យសន្លប់បំងចោលការប្រកួតនៅលើសង្វៀនបានចំនួន9លើកដឹកនាំដោយលោកថៃអ៊ូសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធជង្គង់វិហារមើលបើមានវ័យ23ឆ្នាំបាទកំពូលស្មើគ្នាបាទអាលើគ្នាបន្តិចមួយ66 67ហ្នឹងវត្តនៃការប្រកួត56លើកទេឈ្នះ48ចាញ់8មិនដែលស្មើធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតនឹងចំនួន9ដងបាទអញ្ចឹងគេហៅថាប្រវត្តិនៃការប្រកួតនឹងវាខុសគ្នារហូតដល់បាទគេទៅប្រហែលជា30លើកជាងបាទព្រោះ93និង56បាទជិត40លើក37លើកទី1រងមកឥឡូវនេះបាទទស្សនានៃទឹកទី1បាទ round 1បាទហើយមួយដៃបាទបតីខ្មាំងគឺជាកីឡាករបាទដែលកាមេសកលអាជីពដែរបាទអញ្ចឹងគឺប្រើកណាប់ដៃបានបានហ่าបាទបន្ថែមនៅការបដោសេរីបន្ថែមបាទតួឆ្វេងលោកស្រាំហើយស្រាំឡៃគឺកងស្រាំបាទរបស់មឿងភេជ្រអាស្រាំស្ដាំម្ដាយសនទៅវិញអូហូយបាទណែផ្លប់ផ្លប់ឡោដែរបាទលោកស្ទាត់ឆ្វេងបាទមិនបាច់ខ្វាំងសស្ដាំទៅវិញមឿងពេជ្រលោកឆ្វេងថែមស្ដាំបាទរបស់មឿងពេជ្រហើយស្ដាំស្ទាត់ឆ្វេងរបស់មតិខ្មាំងលោកស្ដាំឆ្វេងខាងស្ដាំបាទអធិស្ឋានបាទទៅលើគេថាប្រាប់កិតតាត់ឆ្វេងតាត់ស្ដាំប្រូលឆ្វេងស្ដាំមករបស់មឿងពេជ្រស្ដាំមួយទៀតរបស់មឿងពេជ្ររយៈមកយើងបាទចូលលើដងខ្លួនគាត់គល់កំភ្លឺបាទពីមតិខ្មាំងស្ដាំហើយស្ដាំរបស់មតិខ្មាំងគាត់ស្ដាំលោកស្ដាំម្ដងទៀតបាទរបស់មឿងពេជ្របាទចូលលោកស្ដាំឆ្វេងបាទអធិស្ឋានគាត់បាហើមួយបាទឥឡូវនេះបាទវាមុំងតែចាំប៉ះទៅលើប្រដាប់ការវាប្រដាប់ណាគាត់ជើងក្រៅមកឆ្វេងគាត់ស្នាមបដូរ
ហើយស្ដាំឆ្វេងមើងពេជ្រស្ដាំទាត់ស្ដាំរបស់មើងពេជ្រហើយស្ដាំឆ្វេងបាទទីខ្មាំងបាត់កែងបាទរុកតែទាត់ស្ដាំបាទបាទទីខ្មាំងទាត់ឆ្វេងរបស់ទីខ្មាំងលូកឆ្វេងម្ដងទៀតហើយស្ដាំសងមកវិញបាទផត់បាទពីមើងពេជ្រលើកទាត់ស្ដាំបាទមកពេជ្រទីខ្មាំងបាទលោកកញ្ចប់មុំម្ដាយឆ្វេងប្រទេសខ្មាំងវិញស្រាំឆ្វេងបាទប្រទេសខ្មាំងគាត់ជើងក្រោមគាត់កម្លើផ្លប់មួយអូយប្រទេសខ្មាំងទាត់ស្ដាំហៅស្ដាំឡើងជុំគងស្ដាំអូយម៉ែចំកន្លែងណាអញ្ចេះបាទអូយណែចាំមកកន្លែងប្រដាប់ការពារប្រដាប់មានស្រួលប្រហែលទេបាទចប់ទឹកទី1ដែរបាទយ៉ាងអាចសម្រាប់បានបាទទស្សនារូបភាពជីវិតនេះបាទឡាមួយជង្គង់នេះអូយចាំល្អណាស់បាទផ្លប់មួយបាទទាត់ឆ្វេងបាទឥឡូវនេះយើងទស្សនានៅពីទឹកទី2ទាត់ឆ្វេងបាទទីខ្មាំងទាត់ស្ដាំបាទមុនពេជ្រទាត់ស្ដាំជើងក្រោមលូកស្ដាំខៅស្ដាំមកផ្ត់មួយគេណាវិញស្ដាំឆ្វេងស្ដាំទាត់ឆ្វេងបន្ថែមជាប់ត្រកងជាប់ជើងអូយកັບក្លាក់ជើងមកផ្ដួលមកទីខ្មាំងក្ដាំងមួយឡើងមកដល់សំណៅទាត់ក៏ទៅស្ដាំលូកឆ្វេងម្ដាយកັບស្ដាំសងឆ្វេងស្ដាំឡើងជង្គង់ស្ដាំបាទសងឆ្វេងទៅវិញដើរទៅសម្ដៅធាក់បញ្ចេញបាទលោកឆ្វេងមិនទេខ្មាំងទាត់ស្ដាំខាស្ដាំប្រូទៅវិញបាទទេខ្មាំងទាត់ឆ្វេងទាត់ឆ្វេងទាត់ស្ដាំសងទៅវិញទេខ្មាំងដកថយទាត់ស្ដាំមកជើងគាត់ជើងក្រោមសងគាត់ឆ្វេងម្ដងស្ដាំម្ដងទៀតឆ្វេងស្ដាំឆ្វេងស្ដាំបាទចូលអោក្រៀកបាទលោកលងសលីនញែកប្រម៉ៃចេញបាទគាត់ប្រូម្នាក់មួយជើងបាទបាត់មកកែងឆ្វេងរបស់មន្តីកំាំងឡើងជង្គង់ឆ្វេងរបស់កំាំងភិកកែងរបស់មេភិកឆ្វេងគាត់ជើងក្រោមយកកែងមកតុបដើរសម្លាយគាត់ជើងក្រោមមួយទៀតហៅស្ដាំបាទមន្តីខ្មាំងដើរសម្ដៅលោកឆ្វេងខាស្ដាំប្រូឡើងជង្គង់ស្ដាំចូលចុងទឹកសងស្ដាំស្ដាំសងខាងក្រោមជង្គង់ស្ដាំស្ដាំសងមកវិញកាច់បោកមួយយកមកជើងស្ដាំមន្តីខ្មាំងទាត់ឆ្វេងមន្តីខ្មាំងវិញឆ្វេងម្ដាយបាទមន្តីខ្មាំងគាត់ក្រោមលោកស្ដាំគីឡូឆ្វេងឆ្វេងមកពីមឿងពេជ្របាទគាត់ស្ដាំប្រូម្នាក់មួយជើងជាជើងគាត់ជើងក្រោមខៅស្ដាំលោកឆ្វេងម្ដាយខៅស្ដាំចូលអោបឡើងជង្គង់បាទយកជង្គង់មកទប់ពីមឿងពេជ្រលើអញ្ញាក្រាញាយប្រម៉ៃជើងលោកស្ដាំទាត់ប្រូម្នាក់មួយជើង
ធាក់មកយើងស្រាំគាត់ឆ្វេងសងមកវិញគាត់ស្រាំតាប់ឆ្វេងមកជើងបាទវីមិនទេខ្មាំងលោកស្រាំគាត់ស្រាំបន្ថែមមើងពេជ្រទឹកទី2ក៏បានបញ្ចប់ទី3 Yes man គឺអន្តរជាតិទី2ទឹកទី3ដែលនាំមកជូនលោកអ្នកដោយភិសជ្ជៈពលកម្លាំងការបាល់ការបាល់នេះតស៊ូដ៏អស្ចារ្យជាមួយនឹងរង្វាន់បាទមហាសាលដែលទឹកប្រាក់70លានរៀលម៉ូតូ Honda Dream ទូរស័ព្ទ iPhone 8និងការបាល់រត់លៀនកំបងបាទទស្សនានៅទឹកទី3ពេញទីក្នុងនឹងមឹងពេជ្រជួយស្រាំស្រាំមកហើយទៀតអូហូយឡោណាប៉បតាឥឡូវលឺអញ្ញាកដាលរាប់សិនកម្រិតដៃអមាញ់មិញបាទសម្រាប់មឹងពេជ្រគាត់ថាអត់មានបញ្ហាទេបាទបាទកដាន no បញ្ហាបាទធាក់ស្រាំអើខាវស្រាំឆ្វេងខាវគាត់ជើងក្រោមប្រូម្នាក់ម្ដាយហៅស្ដាំអីយ៉ាអូយនេះឡោណាហៅឆ្វេងខាស្ដាំរាប់គិតម្ដាយទៀតពីបាក់កែងទៅផុតបាទគាត់គល់កម្លៃមួយផ្លាប់ទៀតគាត់ឆ្វេងម្ដាយទៀតគាត់ឆ្វេងម្ដាយគាត់ស្ដាំមួយទៀតអត់ហៅស្ដាំអូយវិញស្ដាំគាត់ឆ្វេងម្ដាយអូយបាល់សម្រេចហើយហេជើងណាគេថាបំបីកង់បាទមឿងពេជ្រនៅដែរមិនកាថាចុះញោមទេបាទគ្រាន់តែមានបញ្ហាជើងបន្តិចបាទអូហូឡាបណ្ដែមឿងពេជ្រនៅដែរអាចបន្តការប្រកួតបានទៀតបាទទេខ្មាំងខាវស្ដាំទាត់ជើងក្រោមកន្លែងណាជឺទាត់កន្លែងហ្នឹងចាំកៅខៅឆ្វេងឡាញ់កូនឆ្វេងអើវ៉ៃណាគាត់ខៅស្រាំគាត់មួយជើងអូយណែអត់បញ្ហាឡើងមកងក់ក្បាលដៃចូលទៀតពេញមិនទេខ្មាំងបាទគាត់ស្រាំខៅស្រាំអោបឡើងជើងកូនស្រាំគាត់ជើងមួយជើងឡើងទៀតអូយអូមួយជើងនេះបាទរបស់ពេញមិនទេខ្មាំងមិនអាចរត់ទេពេញតែខ្មាំងដើរមកដល់អានេះឲ្យទឹកបាទហេយកកង់វិញទៅដឹងថាទៅលេរួចហើយគាត់ដឹងចំណុចខ្សោយបាទរបស់មឿងពេជ្របាទអាចជាស្រ័យផងដែរបាទសុំទោសបាទនេះជាមិត្តភាពហើយការប្រកួតយើងរកគេហៅថាចំណុចខ្សោយរៀងរៀងខ្លួនបាទអញ្ចឹងហើយបាទគេយើងឃើញថាត្រឹមតែទឹកនេះបាទគឺបាទធ្វើឲ្យពេជ្រមិនទេខ្មាំងបាទដឹងចំណុចខ្សោយបាទលោកឆ្វេងម្ដាយខាវមួយបាទអាយើងមិនទេស្នារូបៀបយឺតណាស់ផ្លាច់អូយបាទល្អណាស់បាទកណ្ដាស់ដីស្ដាំមករបស់មិនទេខ្មាំងបុកឆ្វេងម្ដាយខាវស្ដាំម្ដាយទៀតបាទអត់បញ្ញាបាត់មកកែងទៅមកបណ្ដែអត់ត្រូវបាទលប់មួយរូបផ្លាច់គាត់ស្ដាំមកយើង
វត្តឆ្វេងចូលតលាក់អូយបាទមួយជើងអមាញ់មិញនេះបាទធ្វើឲ្យមឿងពេជ្របាទងើបលេងរួចបាទដោយសារគេថារមួលជើងបាទអើមិនពេញមិនទេកំាំងជំនះមឿងពេជ្រដោយ